យើងខ្ញុំក្រុមប្រានសូមអាធិដ្ឋានសូមលោកគ្រូបានសុខភាពល្អកម្មការកងកងកង វិញយល់ព្រះធម៌ឲ្យចិត្តបរិសុទ្ធអរិយបនល្អពិសេសយើងញោមមានសិលពុទ្ធទាស្នាពុទ្ធទេសនាមានចិត្តជ្រះថ្លារតនត្រ័យ ជូនមកលោកគ្រូអាយុយឺនយូរចកាយសុខមានសេរីមានជ័យចំនះរកមានភ័យអាចារ្យ ខាងនោះមានអត់ជាព្រមយានឡោមានងមិត ខនជាកែតិននៅទេនៃមិនខនបាមីពេញជាមិនដល់តាទីទៀនចិនចាំបនបរិស័ទក្នុងតីរបូតដល់ថ្ងៃ ថ្លៃចាស់គួរទៀនចិនចាំស្មោះ ទឹកដល់បបបុនរអរតព្រោះធសពរទៀនថ្លៃដល់សំ ចាំអត់ទៀនទៀន តែត្រទីព្រៀនព្រោះទៀនរំកទៀនជាទេធัวលំអសពរទៀនទៀន ទៀនស្មោះសំគួរ ជីវិតព្រះគឺជាប្រ ចតតាមសំ សំដានជាមិត្តរួមប្រានឆ្លងទៀនកងនិត ជាការ បំបាក់លោហៈក្នុងចិត្តបានក្រាបដំពេញបានទៀនបារមី កូនប្រស្រីគាត់បីចាំទុំ គុណហើយទៅគង់ទានាតបតីគង់តាមខាងគោ38 ជាកម្មអ ព្រៃបភ័យអបាយក្រុងពារិណស័យតាំងដីបរិសាទក្នុងសង្សារវដ្តបំពេញបារមីព្រះមហាព្រហ្មទន្ត ក្រុមតែងការស្រី ព្រះពុទ្ធិសន្នថ្លៃបូជាតាបតិសេបតនាប្រិមកទាញាឋានព្រះវិរៈព្រមអង្គទាំងអសំដែងព្រមចាស់ប្រពោតាប ព្រះពងពួកព្រះធម្មទេសនា ព្រះ សំដីថ្ងៃ កំណាសទេសនាបវមជ្ឈមាញាតាថ្ងៃពួកំណាព្រះធម៌ទេសនាបរិសន្ធៈថ្លាបាញ់កាចែនតែកាសាបនមេថ្ងៃកំណាសំ ណាពេញអង្គ សង្កំរកបី បានតែរតនាក្នុងដែនកោជាចាកៃព្រះយោពុរសសយោបានស្ដាប់ធម៌ដល់លំដាប់ភាអេហេភិក្ខុ ព្រះកតវិព្រះយោ លោកបានជាសង្ឃព្រះអរហន្តមាសកូនអង្គសំឡាញ់ព្រះយកមកពុទ្ធអព្រេងកជាមន្តខាងត្រៃរតនាខាងព្រះបរវន្ត កណាសូមនមស្ការថ្វាយបង្គំចំបេះនៃបត្រៃរតដែលជារតនៈដ៏ដងឧត្តមខ្សែពងខ្ពស់នេះសូចាដោយរូបកោតក្រែងអ្នកមថរតនតយសៈថ្វាយបង្គំកណាគុណចាស់សង្ឃព្រះអង្គចា បាននិមន្តគង់ជាប្រយោជន៍ណាគង់នៅស្ងៀមប៉ុន្តែជាប្រយោជន៍ជាទីចម្រើនបុណ្យណានៃពុទ្ធបរិស័ទខ្ញុំបកណាពុទ្ធបរិស័ទបាសកបាសិកាក៏ជ្រះថ្លា បានគុណចាស់និមន្តគង់ជាអធិបតីធម្មធានជាប្រយោជន៍ហ្នឹងឯងតេតួងទៅនឹងគុណដែលតេតួងដែលគុណចាស់ត្រួតត្រងនៅសីលាតិគុណហ្នឹងជាអារម្មណ៍ទីជ្រះថ្លាហើយកិច្ចការងារនេះគង់នៅស្ងៀមចឹងមែនប៉ុន្តែធ្វើកិច្ចការងារសំខាន់ទាំងក៏ដែរដោយសិលសមាធិបញ្ញាប្រព្រឹត្តទៅតាមវិរៈចិត្តណាមុនសិក្សាពធហ្នឹងដាប់ពធពុទ្ធបរិស័ទយើងអង្គុយនៅស្ងៀមហ្នឹងមិនបានទៅធ្វើអីហត់នឿយដោយកាយប្រពឹតប្រពប់អីចឹងទៅមែនប៉ុន្តែកំពុងតែធ្វើកិច្ចការងារជាប្រយោជន៍ហ្នឹងឯងបានចម្រើនសមាធិចិត្តចឹងបានយើងត្រូវប្រើប្រាស់ជីវិតហ្នឹងឲ្យមានការប្រយ័ត្នប្រយែងប្រយ័ត្នប្រយែងយើងដឹងខ្លួនឯងថាធ្វើយ៉ាងម៉េចកុំឲ្យខូចសមាធិចិត្តណាកើតទុកមួម៉ៅដៅក្រហាយជាពៈវៈវិនភ័យព្រួយខ្លាចអីចឹងទៅជាដើមហ្នឹងណាអាហ្នឹងគឺខូចសមាធិចិត្តហ្នឹងនិវរណៈធម៌ប្រទៅជាអាហារនៃអវិជ្ជាកណាចឹងវាអត់មានអីជាបាបជាបតតឋាននៃញាណគឺវិបស្សនាដែលដឹងសច្ចធម៌ទេគួរឲ្យស្ដាយណាពុទ្ធអង្គសម្ដែងពធពីទុក្ខហើយនឹងការរលត់ទុក្ខប្រកាសសច្ចធម៌នេះយើងអត់បានចេះដឹងអត់បានចាក់ធ្លុះទៅដល់ញាណគឺបញ្ញាហ្នឹងដែលខ្វះបាទខ្វះទីតាំងនៃបញ្ញាយើងស្ដាប់ធម៌ទាំងឡាយអាស្រ័យហេតុហ្នឹងមិនមែនរឿងបដែតបដោយមិនមែនយើងហើយក៏លោភៈក៏លោភៈទៅទោសៈឬក៏ស្អីក៏ត្រឹមតែជាចិត្តអីចឹងអាហ្នឹងជាការយល់ច្រឡំណានៅតេតួងនឹងក្តីប្រកាន់ខ្លួនយើងអញ្ចឹងវាជាការបដែតបដោយហ្នឹងឯងគ្រាន់តែយើងគិតថាមិនមែនខ្លួនយើងតាមតែគិតប៉ុន្តែខ្លួនកំពុងតែគិតហ្នឹងគិតថាមិនមែនខ្លួនហ្នឹងពីព្រោះធัวទាំងឡាយអាស្រ័យបច្ច័យនេះបដិច្ចសមុប្បាទធัวនេះគឺជាអារម្មណ៍របស់វិបស្សនាគឺដល់បញ្ញាចាក់ធ្លុះមិនមែនយើងគ្រាន់តែមកគិតអញ្ចឹងទៅបានទេណាអញ្ចឹងចេះតែគិតបានទៅអស់អនុស័យអស់លោភៈទោសៈមោហៈអីហ្នឹងឯងគឺត្រូវអប់រំវិបស្សនាបានសម្រេចអរិយមគ្គហើយវិបស្សនាទាក់ទងនឹងការដែលយើងមានសិលល្អមានទិដ្ឋិត្រង់ហ្នឹងព្រះពុទ្ធដីកាព្រះអង្គសម្ដែងចឹងហ្នឹងឯងហើយមានសមាធិក៏ព្រះអង្គសម្ដែងជាបាតនៃវិបស្សនាហ្នឹងសីលវិសុទ្ធិចិត្តវិសុទ្ធិទៅបានទិដ្ឋិវិសុទ្ធិតួវិបស្សនាទៅទៀតចឹងទៅចឹងបានទាក់ទងនឹងការដែលយើងត្រូវប្រើជីវិតនេះជីវិតនោះយើងសម្រាប់ប្រើប្រាស់នឹងឯងដែលយើងត្រូវយល់ដឹងនឹងក្នុងការប្រើជីវិតកុំឲ្យដូចថាគ្រោះថ្នាក់យើងដំណើរគ្រោះថ្នាក់ចរាចរណ៍អីចឹងណាហ្នឹងឯងជីវិតហ្នឹងវាមានគ្រោះថ្នាក់អីចឹងដែរយើងត្រូវអាស្រ័យស្មារតីចាត់ចែងរថយន្តជីវិតចេះអត់ធន់ចឹងទៅយើងមិនអត់ធន់ទេវាអាចប៉ះទង្គិចគ្នាចឹងទៅដូចជារថយន្តយើងប៉ះគ្នាចឹងដែរអញ្ចឹងវាខូចសមាធិហើយហ្នឹងហើយយើងអប់រំសមាធិជាប្រក្តីទៅបានយើងឃើញប្រយោជន៍នៃចិត្តស្ងប់ហ្នឹងជាសេចក្តីសុខជាក់ស្ដែងបើយើងគិតមិនឃើញសេចក្តីសុខដែលមានជំរឿទៅក្នុងការអប់រំចិត្តហ្នឹងគិតមិនឃើញហ្នឹងរសជាតិដែលត្រូវទទួលផ្ទាល់ហ្នឹងឯងយើងអប់រំរឿយរឿយទៅបានយើងឃើញការងារសំខាន់គឺការរក្សាចិត្តហ្នឹង តាមព្រះពុទ្ធដីកាចិត្តតាំងគុតតាំងសុខាវហੰចិត្តតាំងតាមតាំងសុខាវហੰហ្នឹងឯងហើយធ្វើឲ្យចិត្តស្ងប់បានល្អទៅបញ្ញាចម្រើនឡើងកំណត់រូបធម៌នាមធម៌ដែលមិនមែនជាអត្តាហ្នឹងគឺថាជាការចម្រើននៅញាណណាហ្នឹងវាទាក់ទងទៅនឹងចិត្តស្ងប់ណាហ្នឹងឯងសមាធិដូចថាទឹកភ្លៀងហូរមកចូលតួអញ្ចឹងនៅលើដំបូលផ្ទះណាវាប្រមូលមកមូលក្នុងតួអញ្ចឹងទៅវាមានកម្លាំងធ្លាក់មកគុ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 កអញ្ចឹងណាគឺថាចិត្តមិនរវើរវាយទៅរករឿងរ៉ាវអីចឹងទៅមូលមកនៅក្នុងការឃើញនៅការពិតនៃជីវិតហ្នឹងកម្លាំងយើងប្រៀបពីការធ្វើដំណើរឬក៏ត្រូវតោងក្បូនហែលឆ្លងលងអីអីដោយក្នុងអសីវិសសោតអីហ្នឹងគឺព្រះកថាលោកសម្ដែងសមាធិហ្នឹងជាកម្លាំងណាប្រៀបទៅនឹងកម្លាំងហ្នឹងយើងអត់មានកម្លាំងយើងអាចហែលឆ្លងទៅបានទាក់ទងនឹងកម្លាំងណាជាយាមដោយជើងដោយដៃអីហ្នឹងក្នុងការហែលឆ្លងហ្នឹងណាថាវិរិយៈប្រៀបដោយជើងអីចឹងទៅសទ្ធាប្រៀបដោយដៃអីអីចឹងទៅហ្នឹងហើយចឹង